មាត់ចរចាដៃបាញ់តែក៏លេចមើលទៅមេឃមានកាយរណបតាមមើលថ្ងៃនេះ Truth Insider នឹងវះកាត់មើលថាហេតុអ្វីបានជាលោកត្រាំហ៊ានអះអាងចំថាថៃជាអ្នកចាប់ផ្ដើមវាយប្រហារមុនតាមការដកស្រង់ចេញពី The Nation នៅថ្ងៃទី23ធ្នូ2025នេះបានរៀបរាប់ថាទីក្រុង Washington តាមរយៈលោក Donald Trump បានចេញមុខអះអាងចំកាលពីថ្ងៃទី22ធ្នូថាថៃគឺជាអ្នកចាប់ផ្ដើមបង្កចំនួនជាមួយកម្ពុជាដែលសារនេះគឺជាសម្ពាធនយោបាយដ៏ធំមួយមកលើទីក្រុងបាងកកនៅក្នុងន័យនយោបាយនេះបង្ហាញថាថៃប្រហែលជាកំពុងបាត់បង់តុល្យភាពក្នុងការទាក់ទាញចិត្តអាមេរិកខណៈដែលសហរដ្ឋអាមេរិកមានផុសតាំងច្បាស់លាស់ក្នុងដៃដែលសម្ដីរបស់លោកត្រាំផ្ដល់ភាពស្របច្បាប់ដល់កម្ពុជាលើឆាកអន្តរជាតិថាយើងគ្រាន់តែជាអ្នកការពារខ្លួនតែប៉ុណ្ណោះហេតុអ្វីបានជាលោកត្រាំទើបតែនិយាយនៅពេលនេះតាមការដកស្រង់ចេញពី Reuters ដែលបានចុះផ្សាយកាលពីថ្ងៃទី9ធ្នូ2025ដែលជាតម្លៃស្នូលនៃសមិទ្ធកម្មដែលជំរុញឲ្យលោកត្រាំបកស្បែកមុខក្រាស់ថៃចេញទើបតែប្រកាសនៅថ្ងៃទី22ធ្នូនេះថានេះមិនមែនជារឿងចៃដន្យទេប៉ុន្តែនេះគឺជាការបំបាក់អំណាចអំណាងរបស់ភាគីថៃនៅចំពោះពួកសហគមន៍អន្តរជាតិនៅពេលដែលមហាអំណាចលេខ1ហ៊ានចង្អុលមុខអ្នកបង្កហេតុបែបនេះតើថៃនឹងមានលេសអ្វីទៀតជំនួសដែលបានកើតឡើងតាំងពីដើមខែធ្នូរហូតមកដល់បច្ចុប្បន្នគឺមានអ្នកបង្កហេតុតែម្នាក់គត់នោះគឺភាគីថៃលោកចង់ប្រាប់ថាវាមិនមែនជាការប៉ះទង្គិចដោយចៃដន្យនៅតាមព្រំដែនឡើយប៉ុន្តែវាគឺជាសកម្មភាពដែលត្រូវបានរៀបចំទុកជាមុនដើម្បីបង្កចំនួនផ្សារជាថ្មីទន្ទឹមនឹងនេះទំនងជាមន្ទីរបញ្ចកោណឬភ្នាក់ងារស៊ើបការសម្ងាត់អាមេរិកទើបរៀបចំទិន្នន័យផ្កាយរណបរួចរាល់ដើម្បីប្រគល់ឲ្យទៅក្រុមការងារអាស៊ានដែលយកផុសតាងមកដាក់នៅលើតុនៅថ្ងៃទី24ធ្នូ2025ខាងមុខនេះទើបលោកត្រាំមានភាពប្រកបនិយមសម្រាប់សេចក្តីថ្លែងការណ៍របស់លោកនៅក្នុងន័យនយោបាយសាររបស់លោកត្រាំនិយាយដើម្បីដុតលើទុកជាមុនលោកដឹងថាផុសតាងផ្កាយរណបបង្ហាញថាថៃជាអ្នកខុសម្ល៉េះហើយលោកក៏ហ៊ាននិយាយជាសាធារណៈតែម្ដងដើម្បីបង្ខំឲ្យថៃត្រូវតែចូលតុចរចានៅថ្ងៃទី24ដើម្បីបញ្ចប់ចំនួនឲ្យបានមុនថ្ងៃបុណ្យណូអែលដោយឡែកផ្អែកតាម The Nation ដដែលថៃតាមរយៈលោកអានដូទីនបានបដិសេធការចោទប្រកាន់ទាំងនេះដោយបញ្ជាក់ថាប្រសិនបើលោកត្រាំចង់បានបទជប់បាញ់លោកគួរតែប្រាប់កម្ពុជាឲ្យឈប់ជាមុនពីព្រោះថៃមិនមែនជាអ្នកបាញ់មុនទេហើយការវាយប្រហារតាមដែនអាកាសរបស់ថៃថាគឺជាការឆ្លើយតបទៅនឹងការវាយប្រហារដោយរ៉ុកែតរបស់កម្ពុជាទៅលើជនស៊ីវិលជាមួយគ្នានេះផងដែរថៃមិនមែនជាអ្នកចាប់ផ្ដើមមុនទេប៉ុន្តែគឺជាការឆ្លើយតបដើម្បីការពារខ្លួនព្រមទាំងបានសម្ដែងការខកចិត្តចំពោះការលើកឡើងរបស់មេដឹកនាំសហរដ្ឋអាមេរិកដោយចាត់ទុកថាជាការយល់ច្រឡំលើព័ត៌មាននៅសមរភូមិជាក់ស្ដែងទោះជាយ៉ាងណាក៏ដោយតាមការយល់ឃើញចេញពី True Insider ការដែលលោកត្រាំលើកយកមកពេលនេះទំនងជាលោកត្រាំចង់រក្សាមុខមាត់ជាមហាអំណាចមិនអាចយកតែរួចខ្លួនគិតពីផលប្រយោជន៍ពេកទេទោះបីជាថៃមានផលប្រយោជន៍សម្រាប់សហរដ្ឋអាមេរិកក៏ស្ថានភាពណាមួយមកដល់អាមេរិកត្រូវតែបញ្ចប់ជាស្ថាពរតើប្រិយមិត្តយល់យ៉ាងណាជំនាញផលិតមាតិកាចម្រុះដែលមិនអាចមើលរំលងវគ្គពិសេសសម្រាប់ប្រិយមិត្តដែលស្រឡាញ់និងចូលចិត្តបង្ហាញចំណាប់អារម្មណ៍លើបណ្ដាញសង្គមដោយចាប់ផ្ដើមចេញពីថ្ងៃនេះតទៅជាមួយកញ្ចប់តម្លៃពិសេសប្រិយមិត្តនឹងទទួលបានការបង្កើតខ្លឹមសារដ៏សំខាន់មួយជារបស់ខ្លួន